បងប្អូនធ្លាប់ស្នើសុំឲ្យខ្ញុំធ្វើវីដេអូបង្ហាញពីការកាត់មែកគោកផ្កាកលាបយកមកផ្សាំណាឥឡូវហ្នឹងគឺខ្ញុំកាត់មែកផ្កាកលាបមកផ្សាំហើយផ្កាកលាបនេះគឺមិនមែនផ្កាកលាបរបស់ខ្ញុំទេបងប្អូនគឺខ្ញុំយកពីកន្លែងមួយនៅជិតកន្លែងធ្វើការខ្ញុំអញ្ចឹងណាខ្ញុំយកកន្ត្រៃយកអីទៅកាត់ប៉ុន្តែពេលដែលខ្ញុំកាត់ហ្នឹងខ្ញុំមិនបានបង្ហាញបងប្អូនទេដោយសារទី1កាន់កន្ត្រៃផងអត់មានជើងកាមេរ៉ាជើងអីជាមួយទេអញ្ចឹងកាត់ហើយគឺបានយកមកដល់ផ្ទះហ្នឹងបានបង្ហាញបងប្អូនហើយចង់បញ្ជាក់ជូនបងប្អូនតិចផ្កាកលាបខែនេះគឺអត់មានស្លឹកទេអញ្ចឹងគឺខ្ញុំកាត់មែកផ្សាំអញ្ចឹងឯងខែល្ងាផ្កាកលាបអត់មានស្លឹកទេបងប្អូនជ្រុះស្លឹកជ្រុះអីអស់ហើយប៉ុន្តែបងប្អូនអាចអនុវត្តតាមវិធីនឹងបានព្រោះអីខ្ញុំធ្វើច្រើនដងដែរបងប្អូនតាំងពីខែល្ងាខែក្តៅប៉ុន្តែខែក្តៅខ្ញុំធ្វើអត់សូវបានជោគជ័យទេបើខែល្ងាហើយនឹងមុនចូលខែអីគេ spring ណាបងប្អូនមុនចូលរដូវផ្ការីចគឺខ្ញុំធ្វើបានជោគជ័យច្រើនហើយវិធីដែលខ្ញុំកំពុងតែបង្ហាញបងប្អូននេះបើសិនជាបងប្អូនទិញផ្កាកលាបពីផ្សារមកគេមែកគេលក់ហ្នឹងគេឧទាហរណ៍ថាបងប្អូនមានគេទិញបាច់ផ្កាឲ្យមកបាច់អញ្ចឹងទៅបងប្អូនអាចយកអាមែកផ្កាហ្នឹងយកមកធ្វើអញ្ចឹងដូចគ្នាព្រោះអីខ្ញុំធ្វើបានជោគជ័យពីរបីដងហើយគ្រាន់តែពេលដែលខ្ញុំយកទៅដាក់ដាំទៅខ្ញុំវល់តែពេលដល់ខែក្តៅខ្ញុំចេញទៅដើរលេងដើរអីណាអញ្ចឹងទៅភ្លេចស្រោចទឹកស្រោចអីទៅក៏វាងាប់ទៅប៉ុន្តែវិធីមួយនេះគឺខ្ញុំធ្វើបានជោគជ័យ3-4 ដងហើយជាមួយនឹងផ្កាកូឡាបដែលទិញពីផ្សារមករបៀបជាតងជាមែកចុះបងប្អូនតោះឥឡូវហ្នឹងចូលមកវិធីយើងវិញដំបូងបងប្អូនកាត់ផ្កាកូឡាបយើងមកណាកាត់រៀងជាតវែងជាខ្លីជាអីចឹងមកបែបវែងមកចឹងអាមដៃពីគ្នាចឹងទៅណាបងប្អូនហើយយើងកាត់ជាលក្ខណៈអីរៀងតម្រេតចឹងណាមើលក្នុងវីដេអូខ្ញុំទៅកាត់តម្រេតចឹងហើយបងប្អូនកោសអាខាងក្រោមនឹងតិចណាកោសអាចេញអាពណ៌គេហៅអីហ្នឹងស្បែកវាចឹងណាបងប្អូនឬក៏សបកវាណាសបកវានឹងហើយនេះបងប្អូនកំប៉ុងហ្នឹងមិនមែនជាកំប៉ុងរបស់វាគឺជាម្សៅគេហៅថាម្សៅជំនួយឫសតែដោយសារម្សៅជំនួយឫសហ្នឹងគេដាក់កញ្ចប់ហើយខ្ញុំអត់ចង់ដាក់កញ្ចប់ខ្ញុំចាក់ចេញពីកញ្ចប់ខ្ញុំយកមកដាក់នៅក្នុងកំប៉ុងហ្នឹងឯងម្យ៉ាងវិញទៀតបងប្អូនបើសិនជាអត់មានម្សៅឫសហ្នឹងអត់អីទេបងប្អូននៅស្រុកខ្មែរយើងយកទឹកឃ្មុំយើងអាទឹកឃ្មុំសុទ្ធហ្នឹងបងប្អូនចាក់វាដាក់មកកំប៉ុងមកយើងយកមែកផ្កាកលាបយើងហ្នឹងជ្រលក់នឹងទឹកឃ្មុំហ្នឹងហើយដាក់ដាំដោយខ្ញុំបង្ហាញបងប្អូននៅក្នុងវីដេអូអញ្ចឹងហើយវិធីសាស្ត្រនេះបងប្អូនអាចធ្វើការផ្សាំទៅលើមែកផ្សេងក៏បានដែរអានេះគេហៅថាកាត់មែកយកមកធ្វើការផ្សាំហើយមួយទៀតគឺគេហៅថាផ្សាំនៅលើដើមតែម្ដងហើយបើបងប្អូនចង់ដឹងថាផ្សាំនៅលើដើមយ៉ាងម៉េចបងប្អូនតាមដានវីដេអូនេះឲ្យចប់ទៅពីព្រោះនៅក្នុងចុងវីដេអូខ្ញុំបង្ហាញបងប្អូនពីវិធីផ្សាំនៅលើមែកតែម្ដងដើម្បីឲ្យវាឆាប់បានឬហ្នឹងពេលដែលបងប្អូនកាត់មែកកាត់អីផ្សាំអីហើយកុំភ្លេចគឺយើងរកថង់អីមកដើម្បីច្រកវាបែបនេះឯងហើយពេលណាមុននឹងច្រកហ្នឹងបងប្អូនស្រោចទឹកវាសិនណាស្រោចនឹងគល់ចឹងទៅស្រោចហើយអីហើយចាំបងប្អូនយកថង់មកយើងយកចតុលឈើអីមួយខ្ពស់ជាងមែកកលាបយើងនឹងឯងហើយយើងចងវាចងថង់វាទុកបន្ទាប់ពីចងហើយអីហើយណាបងប្អូនគឺយើងយកវានឹងទៅដាក់នៅក្នុងម្លប់កុំឲ្យត្រូវថ្ងៃបងប្អូនកាលណាត្រូវថ្ងៃវានឹងងាប់ទៅវិញណាឥឡូវនេះគឺយើងចូលមកដល់វិធីទី2វិធីទី2នេះគឺរៀងសាំញ៉ាំបន្តិចប៉ុន្តែវាជោគជ័យបានច្រើនដែរឧទាហរណ៍ថាម្ដើមដឹងតែម្ដើមតែម្ដងឥឡូវហ្នឹងបងប្អូនមកមើលទៅថាវិធីកាត់មែកដែលខ្ញុំកំពុងតែធ្វើបំរុងនឹងផ្សាំនេះឯងគឺខ្ញុំបានធ្វើការកោសវាគេហៅថាពុះយកសំបកវាចេញណាបងប្អូនយើងចិតធ្វើម៉េចក៏ដោយបងប្អូនមានកបិតមុតក៏បានកបិតអីក៏បានឲ្យតែស្អាតកបិតយើងកត្រៃយើងនឹងត្រូវ
ាងឲ្យស្អាតមុននឹងយើងទៅកាត់មែកអីក៏ដោយបងប្អូនដើម្បីកុំឲ្យវាឆ្លងមេរោគណាមេរោគទាំងអស់ហ្នឹងបងប្អូនយើងមើលនឹងភ្នែកអត់ឃើញទេអញ្ចឹងត្រូវតែប្រយ័ត្នឥឡូវហ្នឹងនេះបងប្អូនយកមែកហ្នឹងយកកបិតយើងហ្នឹងមកកោសកាត់មែកហ្នឹងគេហៅថាសក់សបកវាចេញណាបងប្អូនជាហ្មងមួយថ្នាំងដៃអញ្ចឹងទៅកាត់វាអញ្ចឹងហើយអីហើយមើលទៅស្អាតហើយអីហើយបងប្អូនដាក់ម្សៅគេហៅថាម្សៅបំពន់ឬណាជំនួយឬចឹងទៅហើយនេះបងប្អូនយកដីមកយើងដាក់អាថង់សឹងវិញចឹងឯងនេះបងប្អូនដាក់ថង់សឹងវិញចឹងឯងហើយយើងពុះជាពីរចឹងទៅយើងយកខ្សែមកចងមកជាការស្រេចសម្រាប់វិធីផ្សំមែកបែបនេះគឺបងប្អូនអាចអនុវត្តទៅលើដើមឈើផ្សេងផ្សេងដែលបងប្អូនចង់ធ្វើការផ្សំមែកឲ្យបន្ថែមទៀតអញ្ចឹងបងប្អូនអាចយកវិធីនេះទៅធ្វើបានវិធីសាស្ត្រមួយនេះគឺងាយងាយមែនតើបងប្អូនអាចแชร์ទុកមើលឬក៏ save ទុកមើលអញ្ចឹងទៅឬក៏ផ្ញើជូនមិត្តភ័ក្តិបងប្អូនណាដែលគាត់มันទាន់ច្បាស់ពីការផ្សំមែកអីបងប្អូនគឺវាមានភាពងាយស្រួលក្នុងការធ្វើហើយខ្ញុំក៏អរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំផងដែរយើងជួបគ្នានៅវីដេអូក្រោយៗបងប្អូនមានសំណួរអីសួរពីខាងក្រោមនឹងទៅខ្ញុំនឹងព្យាយាមឆ្លើយអរគុណច្រើនជម្រាបលា